28ដុល្លារទាំងដងនិងកញ្ចក់ចង់ប្រាប់ថាឥឡូវនៅ VC គេកំពុងតែមាន promotion ទៀតហើយអញ្ចឹងបើសិនជាអ្នកដែលគាត់កំពុងតែមានគម្រោងនៅក្នុងការកាត់វ៉ែនតាថ្មីឯអ្នកទាំងអស់គ្នាអាចយក promotion នេះបានដងនៅក្នុង promotion ហ្នឹងគឺសុទ្ធតែជាដងដែលមានគុណភាពល្អដែលមកពី brand របស់ Lollipop ហើយបូកជាមួយនឹងកញ្ចក់វ៉ែនតាដែលមកពីខាង VC Lens ផ្ទាល់តែម្ដងហើយសមត្ថភាពរបស់កញ្ចក់មួយនេះគឺអាចការពារភ្នែករបស់យើងពី blue light ជាមួយនឹង blue digital បានល្អខ្លាំងមែនទែនអញ្ចឹងឥឡូវខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើល ម៉ូដវ៉ែនតារបស់ Lollipop ទាំង3ដែលមាននៅក្នុង promotion មួយនេះម៉ូដទី1នេះគឺជាប្រភេទ frame cat eye ចង់ប្រាប់ថាសម្រាប់ម៉ូដនេះគឺខ្ញុំពាក់ច្រើនដងខ្លាំងហើយដោយសារតែម៉ូដនេះ trending ហើយសំខាន់ពាក់ទៅគឺឃើញមុខតូចខ្លាំងមែនតើចូលមកដល់ម៉ូដទី2នេះវាស្តៀងទៅនឹងម៉ូដទី1ដែរប៉ុន្តែគ្រាន់តែថាម៉ូដមួយនេះរៀងធំជាងម៉ូដទី1បន្តិចហើយសម្រាប់ម៉ូដមួយនេះគឺខ្ញុំ recommend ខ្លាំងមែនតើសម្រាប់បងប្អូនណាដែលគាត់មានទម្រង់មុខរៀងធំហើយចូលមកដល់ម៉ូដចុងក្រោយនេះគឺជាប្រភេទវ៉ែនតាម៉ូដរៀងជ្រុងនិយាយទៅសម្រាប់ម៉ូដមួយនេះស្រីប្រុសអីគឺពាក់បានដូចគ្នាតែម្ដងកាលពីមុនខ្ញុំមិនដែលហ៊ាន try ជាមួយនឹងវ៉ែនតាម៉ូដជ្រុងចេះណាប៉ុន្តែដាក់នៅលើមុខមកគឺស្អាតមែនតើហើយសម្រាប់ម៉ូដទាំង3ហ្នឹងគឺជាប្រភេទម៉ូដវ៉ែនតាដងជ័រដែលមានសភាពស្វិតហើយធន់ខ្លាំងមែនតើមកអ្នកទាំងអស់គ្នាអ្នកដែលគាត់ធ្លាប់ពាក់ Lollipop គឺគាត់ដឹងហើយអញ្ចឹងសម្រាប់ brand មួយនេះក៏ដូចជា promotion ដ៏សែនពិសេសមួយនេះអ្នកទាំងអស់គ្នាអាចរកបាននៅ VC Optic។